សួស្តីអ្នកទាំងអស់គ្នាស្វាគមន៍ការចូលមកទស្សនាវីដេអូមានពីចំណុចថ្មីៗរបស់សាលាមាស្ទ័រ IT សម្រាប់វីដេអូនេះដែរខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាពីរបៀបក្នុងការចូលទៅដោនឡូតទៅលើឆានែលដែលមានសាប់ស្ក្រាបពីអ៊ីនធឺណិតយកមកប្រើប្រាស់នៅលើកម្មវិធីខោបុយ អញ្ចឹងខ្ញុំនឹងធ្វើការណែនាំទៅលើវេបសាយចំនួន5ដែលអាចឲ្យបងប្អូនទាំងអស់គ្នាធ្វើការដោនឡូតទៅលើ template សម្រាប់យកមកប្រើប្រាស់អញ្ចឹងដើម្បីអាចធ្វើការដោនឡូតបានគឺដំបូងឡើយយើងអាចចូលទៅបើកទៅលើ browser យើងបន្ទាប់មកទៀតគឺធ្វើការ ទៅតាមនឹងเว็บไซต์ស្លាយហ្គោនេះដែរគឺវាមានទៅលើ template free ជាច្រើនសម្រាប់ឲ្យអ្នកទាំងអស់គ្នាធ្វើការដោនឡូតទៅលើ template ដែលមានស្រាប់ក្នុងនឹងអញ្ចឹងយើងចង់ប្រើប្រាស់គ្រាន់តែចុចទៅលើ template ដែលមានស្រាប់ហើយធ្វើការដោនឡូតគឺយើងអាចយកទៅប្រើប្រាស់នៅក្នុងកម្មវិធីPowerPoint បានចំណែកឯ website ទី2របស់យើងហ្នឹងគឺឈ្មោះថា Present Hesson Magazine ទៅតាមនឹង website នេះក៏វាមានទៅលើ template ដែលមានស្រាប់សម្រាប់ឲ្យអ្នកទាំងអស់គ្នាធ្វើការដោនឡូតយកទៅប្រើប្រាស់ដែរអញ្ចឹងគឺយើងអាចធ្វើការ download យកទៅដាក់នៅក្នុង presentation របស់យើងបានដូចគ្នាចំណែកឯ website ទី 3 គឺឈ្មោះថា Slide Carnival ពីវិធីដើម្បីចុះឈ្មោះចូលរៀននៅលើ app Master IT ទី 1 តែមេរៀនដោយខ្លួនឯងនៅលើ app ងាយស្រួល លោក អ្នក គ្រាន់ តែ download app Master IT ចុច ពិនិត្យ មើល ព័ត៌មាន លម្អិត នៃ វគ្គ ដែល ចង់ ទិញ ចុច ប៊ូតុង ទិញ ទូទាត់ ស្វ័យ ប្រវត្តិ តាម ABA ឬ KHQR លោក អ្នក នឹង ទទួល បាន មេរៀន ភ្លាមៗ និង អត្ថ ប្រយោជន៍ 6 មក បន្ថែម រួច ស្រេច នៅ ផ្នែក ខាង ក្រោម នៃ មេរៀន ទី 2 scan QR code នេះ ដើម្បី ពិនិត្យ មើល វគ្គ សិក្សា លម្អិត រួច ឆាត តាម Telegram ឬ inbox មក កាន់ យើង ខ្ញុំ ដើម្បី ចុះ ឈ្មោះ ចូល រៀន App Master IT រៀន ចេះ ជំនាញ លឿន ចំណាយ តិច ចេះ បាន ច្រើន ទៅតាមនឹង website ទី 3 នេះដែរ ក៏ វា មាន ទៅលើ template ដែល free ស្រាប់ សម្រាប់ ឲ្យ អ្នក ទាំង អស់ គ្នា ធ្វើ ការ download យក មក ប្រើប្រាស់ ដែរ អញ្ចឹង យើង ចង់ បាន ទៅលើ template មួយ ណា គឺ យើង អាច ធ្វើ ការ download យក ទៅ ដាក់ បាន ទាក់ទង នឹង ការ ធ្វើ presentation នៅ សាកល វិទ្យាល័យ ឬ ក៏ ការ ធ្វើ បទ បង្ហាញ ផ្សេងៗ ចំណែក ឯ website ទី 4 ហ្នឹង គឺ ឈ្មោះ ថា PowerPointify ទៅតាមនឹង website ទី 4 នេះ ក៏ វា មាន ទៅលើ template ដែល មាន ស្រាប់ ជា ច្រើន ដែរ អញ្ចឹង ប៉ះសិន បើ យើង ចង់ ធ្វើ ការ ជ្រើសរើស ទៅលើ ប្រភេទ ផ្សេង ទៀត គឺ យើង អាច ធ្វើ ការ ជ្រើសរើស បាន អញ្ចឹង នៅ ក្នុង នឹង គឺ មាន ទៅលើ template ដែល ស្អាត ស្អាត ជា ច្រើន អាច ឲ្យ អ្នក ទាំង អស់ គ្នា យក ទៅ ធ្វើ បទ បង្ហាញ បាន ចំណែក ឯ website ចុង ក្រោយ គេ នឹង គឺ ឈ្មោះ ថា Sovit ទៅតាមនឹង website នេះក៏ វា មាន ទៅលើ template ដែល ស្អាត ស្អាត ជា ច្រើន សម្រាប់ ឲ្យ អ្នក ទាំង អស់ គ្នា យក ទៅ ប្រើ ប្រាស់ បាន ផង ដែរ ចា សម្រាប់ video នេះ ដែរ គឺ ខ្ញុំ បាន ធ្វើ ការ បង្ហាញ ទៅនឹង website ចំនួន 5 ដែល អាច ឲ្យ អ្នក ទាំង អស់ គ្នា ធ្វើ ការ download ទៅលើ template client free ស្រាប់ យក មក ប្រើ ប្រាស់ ដូច្នេះ ហើយ ខ្ញុំ សង្ឃឹម ថា អ្នក ទាំង អស់ គ្នា នឹង អាច ទទួល នៅ វិធី សាស្ត្រ ថ្មី នេះ ដើម្បី យក ទៅ អនុវត្ត សមត្ថភាព បន្ថែម ទៀត អរគុណ សម្រាប់ ការ ទស្សនា ជួប គ្នា នៅ ក្នុង វីដេអូ ក្រោយ ទៀត